សោសូលិចដែលយើងក្បាត់ដៃសម្រាប់ការពារចោលកោះសម្រាប់ការពារចោលដាក់ទឹកអាស៊ីតថ្ងៃនេះមានឈុតពិសេសបងប្អូនឈុតលេខ A50 សម្រាប់ចាក់ទ្វាររូតនៅផ្សារបងប្អូនបងប្អូនយើងនៅខាងស្ទឹងត្រែងអញ្ចឹងគាត់កំងជាប្រភេទ Master ចាក់ទ្វាររូតជុំវិញទ្វាររូតនៅផ្សារលេខ A50 ហើយលាយជាមួយនឹងលេខ A60 កវែងមួយបងប្អូន Master យើងអាចរៀបទាំងលេខទូចទាំងលេខធំទាំងកវែងទាំងកខ្លីបានណាបាទជាប្រភេទ Master ហើយសោសូលិចដែលយើងក្បាត់ដែកនេះ ការពារចោលគោះការពារចោលដាក់ទឹកអាស៊ីតនេះបងប្អូនសោពេលដែលមានរស័ននេះនេះឃើញទេគាត់ថាលូកដែកគឺវាលោតអញ្ចឹងអញ្ចឹងបងប្អូនប្រយ័ត្នឲ្យមែនតើណាសោសូលិចអត់មានរស័ចង់ឆ្កឹះចង់គោះយ៉ាងណាក៏ក៏អត់បានដែរហើយបងប្អូនភាកច្រើនគាត់សួរថាសោហ្នឹងសោចាស់ឬក៏សោថ្មីបងប្អូននេះសោចាស់សោចាស់ពណ៌វាអញ្ចឹងសោថ្មីពណ៌វាអញ្ចេះទោះបីខាត់ឲ្យថ្មីក៏នៅតែមើលមិនស្អាតដូចរបស់គេថ្មីដែរពេលដែលយើងយកទៅកលឹងនេះបងប្អូននេះត្រូវការផ្សារត្រូវការផ្លុំអញ្ចឹងនេះចេញពីជាងកលឹងមិញហ្នឹងខ្ញុំអត់ទាន់បានសម្អាតទេគឺវាដូរពណ៌អញ្ចឹងណាហើយសោសូលេចស៊ីរបស់យើងនេះសិតតែថ្មីបងប្អូននេះសិតតែថ្មីចេញពីប្រអប់អញ្ចឹងនេះចេញពីប្រអប់អញ្ចឹងអញ្ចឹងបងប្អូនមិនបាច់ភ័យថាសោចាស់ទេអត់សោចាស់ទេសោថ្មីទាំងអស់ហើយថ្ងៃនេះឈុតពិសេសរបស់យើងគឺមានឈុត5មានឈុត3នេះគឺថាបងឈុត2ឈុត2នេះជាប្រភេទ Master ដូចគ្នាប្រើកូនតែមួយបងប្អូននេះនេះស្នាមផ្លុំផ្លុំពុតដែកហើយយើងក្បាត់ដែកអញ្ចឹងបាទហើយសោរបស់យើងគឺមាន3ខ្នាតមានលេខ A50 ទូជាងគេនេះសម្រាប់ចាក់ទ្វាររូត A60 កខ្លីសម្រាប់ចាក់ទ្វារផ្ទះ A60L កវែងនេះសម្រាប់ចាក់ទ្វារឃ្លាំងទ្វារសយោដែលឃ្លាតឆ្ងាយអញ្ចឹងបងប្អូនអាចរៀបជាប្រភេទ Master ចូលគ្នាបានប្រើកូនតែមួយខ្ជិលកាន់កូនសោច្រើនយើងកាន់កូនសោតែមួយយើងចាក់បានគ្រប់កន្លែងតែម្ដងបាទហើយជាពិសេសមួយទៀតបើសិនជាបងប្អូនរៀបជាប្រភេទ Master អញ្ចេះហើយរៀបជាប្រភេទ Master អញ្ចេះហើយថ្ងៃក្រោយបងប្អូនខ្វះមេបន្ថែមអាចផ្ញើកូនសោស្រីនេះឲ្យខ្ញុំរៀបជា Master បន្តទៀតបានត្រូវការប្រមាណ100មេក៏ខ្ញុំរៀបឲ្យបានដែរហើយសោយើងគឺសោថ្មីអញ្ចឹងណាបាទបញ្ជាក់បងប្អូនឲ្យច្បាស់បាទអរគុណច្រើនអញ្ចឹងបងប្អូនត្រូវការកំងសោសូលេចស៊ីនរបស់ខ្ញុំបងប្អូនតាក់ទងតាមលេខទូរស័ព្ទដែលខ្ញុំដាក់នេះឬក៏តាម Telegram មកដើម្បីដាក់ការកំងបានជាប្រភេទ Master ក៏បានជាប្រភេទរាយរាយអញ្ចេះក៏បានដែរបាទអរគុណចឹងបងប្អូនត្រូវការធ្វើទូដែកបាត់សោភ្លេចលេខកូដឬក៏ប័ណ្ណបញ្ជានេះចុចស្ពឹកចុចយឺតចុចអត់ចេញភ្លើងឬក៏ចង់ដកដូរពីប័ណ្ណបញ្ជាថ្មនៅខាងក្នុងពិបាកប្រើចង់ដាក់ប័ណ្ណបញ្ជាថ្មនៅខាងក្រៅក៏ដាក់បានចង់ឡើងសេរីពីទូដែកពវល់ដែកគ្រប់សេរីអញ្ចឹងដាក់ប័ណ្ណបញ្ជាចុចអញ្ចេះក៏ដាក់បានដែរតាក់ទងមកខ្ញុំមកតាមលេខទូ